ជំរាបសួរបងប្អូនទាំងអស់គ្នាចាបងប្អូនណាខ្លះជឿជាក់ទៅទូទៀនខកូអញ្ចឹងថ្ងៃនេះមកសាកល្បងជាមួយនឹងរបៀបខកូតាមបែបគ្រូសារបស់នាងខ្ញុំវិញម្ដងមើលចានាងខ្ញុំជឿជាក់ថាបងប្អូនដែលកំពុងទស្សនានឹងបងប្អូនណាក៏ចိုးចិត្តដែរខកូនេះគឺយើងញ៉ាំជាអាហារសំរម្ងក៏បានចាចូលលក់ជាមួយនំប៉័ងឬក៏យើងញ៉ាំពេលញ៉ាំជាមួយនឹងមីចាកុយទៀវមានបន្លែអីផ្សេងផ្សេងដាក់ជុំគ្នាទៅគឺញ៉ាំអត់ចេះធ្លានទេឥឡូវដើម្បីកុំឲ្យរងចាំយូរយើងទៅ នេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើខកោរៀងច្រើនដែរបងប្អូនអញ្ចឹងតោះតយើងកាត់ដើម្បីកまឲ្យពេលយើងទៅតិញគ្រឿងផ្សំទៅវាអាចខ្វះគ្រឿងចាបើស្អ្នកទាំងអស់គ្នាកាត់អត់តនយើងអាចបញ្ឈប់វីដេអូមួយភ្លែតណានឹងហើយយើងកាត់ចំនួនគ្រឿងផ្សំទៅតាមនឹងពេលបងប្អូនស្ឡពេលស្ឡជាស្ដែងនឹងបងប្អូនអាចថែមថយគ្រឿងតាមនឹងបានណាចាធ្វើញ៉ាំទៅតាមចំណូលចិត្តរៀងខ្លួនហើយបន្តមកផ្លែចសាច់នឹងខ្ញុំមានសាច់កោហើយនឹងពុះកោសាច់កោយើងហាន់វារៀងធំៗតិចមក ចំណែកពុះកោបងប្អូនដាក់កបានអត់កបានដែរព្រោះថាវាយ៉ាងការងារច្រើនដែរពុះកោនឹងខ្ញុំស្ងោពីទឹកណាចាទឹកទី1ស្ងោរំបីបំបត្តិក្លិនទឹកទី2ក៏យើងស្ងោឲ្យវាឈិ່ນផែ50%អីទៅចាំយកមកស្លចំណែកផ្នែកបន្លែនឹងខ្ញុំមានពេញប៉ុះហើយនឹងការ៉ុតចាអញ្ចឹងគ្រឿងផ្សំគឺយ៉ាងច្រើនដែរបងប្អូនណាចាចំណែកវិធីធ្វើដបងគឺយើងត្រូវយកខ្ទឹមក្ហមខ្ទឹមសហើយនឹងប្រទេសផ្លោកដែលយើងត្រាំទឹកដៅរួចហើយនឹងយកមកកិនជុំគ្នាឲ្យម៉ត់ល្អ ឥឡូវកិនគ្រឿងរោយរលហើយយើងយកប្រេងឆាដាក់ចូលក្នុងឆ្នាំងចាប់បើកភ្លើងល្មមបែនហើយកុំបើកភ្លើងខ្លាំងពេកណាបន្ទាប់មកយើងយកក្របការីចាស់យកមកលិញដើម្បីយើងយកពោះបងប្អូនកំប្រើភ្លើងខ្លាំងពេកអាចខ្លោចវាអាចឈ្ងៀមអត់ឆ្ងាញ់ទេចាអញ្ចឹងយើងលិញរហូតដល់តែក្របការីយ៉ាងក្រៀមបាត់ប៉ុណ្ណេះបងប្អូនឃើញទេចាយើងស្រង់ក្របនោះចាញ់ឲអស់បន្ទាប់មកនេះខ្ញុំដាក់គោលស្លឹកក្រីចូលមានរំដេងស្លឹកក្រូចសើចហើយនឹងផ្កាច័ន្ទណាយើងលិញ គ្រឿងទាំងអស់ហ្នឹងជុំគ្នាឲ lang ឈ្ងុយតិចសិនមកណាបងប្អូនចាំដាក់គ្រឿងដែលយើងកិនមិញហ្នឹងណាចាលិញយាយទៅប្រើភ្លើងកំអុយខ្លាំងភ្លើងល្មមល្មមបានហើយណាកំអុយវាខ្ទាតប្រេងណាចាហើយនេះគឺជាគ្រឿងដែលខ្ញុំកិនមិញហ្នឹងមានខ្ទឹមក្ហមខ្ទឹមសហើយនឹងម្ទេសផ្លោកចាគ្រឿងទាំងអស់ហ្នឹងបងប្អូនដាក់កាន់តែច្រើនអឺខកកោរបស់យើងកាន់តែឈ្ងុយចាចាស់គ្រឿងតិចក៏អត់អីដែរកាន់តែឆ្ងាញ់ណា គ្រឿងនេះយើងត្រូវលិញវាឲ្យឡើងត្រៀមហើយឈួយសិនណាចាំដាក់សាច់ចូលហើយសម្រាប់ពុះកෝបើបងប្អូនអត់ដាក់កតអីដែរចែពូថាការងាយរៀងច្រើនដែរពុះកෝនេះយើងខ្ញុំត្រូវកោសវាលាងសម្អាតដាំទឹកមួយទឹកចោលសិនដើម្បីបំបត្តិក្លិនហើយបន្ទាប់មកយើងស្ងោរវាមួយទឹកទៀតដើម្បីឲ្យវាឆ្អិនប្រហែលជា50%សិនណាចាំយើងយកមក ចាធ្វើខកោនេះដោយសារពុះកោត្រូវការទៅវេលាយ៉ាងយូរដែរទម្រាំតែរងោះឲ្យវាឆ្អិនណាណាចាឥឡូវនឹងខ្ញុំច ිබ ល់សាច់កោហើយនឹងគ្រឿងទាំងអស់នឹងឲ្យវាចូលសពគ្នាសិនណាយើងក្របគម្របទុកមួយស្ទុះទៅគឺវាចាប់ដើមចាញ់ទឹកម៉ោបដាបដាឲ្យបងប្អូនឃើញហ៎ចាបងប្អូនអាចសាឆែកមើលផងណាសាច ිබ ល់វាផងដើម្បីកុំឲ្យខ្លោចបាតណាបើសិនជាខកោចាខ្លោចបាតវាធំឈ្ងៀមអត់ឆ្ងាញ់ទេចាអញ្ចឹងចន្លោះពេលហ្នឹងនឹងខ្ញុំចាប់ដើមសំគ្រឿងតែ ខ្ញុំដាក់ទឹកត្រីចូលសកសអំបិលហើយនិងកពីចានេះខ្ញុំអត់បានចឹកថតទេពេលនេះខ្ញុំដាក់កពីចូលណាអញ្ចឹងសម្រាប់ខូកូរបស់នាងខ្ញុំនាងខ្ញុំដាក់កពីចូលទៅមានរសជាតិរៀងមុតឆ្ងាញ់បើយើងអត់ដាក់កពីទេចាខូកូវារសជាតិរៀងស្រាលបងប្អូនចាអញ្ចឹងយើងចបល់គោឲ្យវាសព ឲ្យគ្រឿងចោស័ពគ្នាម្ដងទៀតមកចាហើយចន្លោះពេលហ្នឹងខ្ញុំក៏បានដាក់ជាមួយនឹងទឹកដាំពុះចំនួនកន្លះលីត្រចាយើងដាំទឹកឲ្យពុះហើយហើយយើងចាក់ចូលក្នុងឆ្នាំងហ្នឹងទៅ គឺទឹកចាប់ផ្ដើមពុះភ្លាមភ្លាមតែម្ដងមិនបាច់រងចាំយូរទេចាអញ្ចឹងនឹងខ្ញុំដាក់រំងាស់ចោលខ្ទងកលាស់ម៉ោងអីណាបងប្អូនចាក្រោបគម្រោបទៅហើយយើងរំងាស់វាចោលកលាស់ម៉ោងចាំយើងដាក់គ្រឿងផ្សំអីផ្សេងផ្សេងចូលតាមក្រោយណាបន្ទော်ពីរំងាស់បានកលាស់ម៉ោងជាងចានឹងខ្ញុំដាក់ពេញប៉ុ ස් ហើយនឹងក្រត់ចោលណាអញ្ចឹងសម្រាប់ក្រត់ទៅបងប្អូនត្រូវហັນវាឲ្យធំធំចារាងកង់កង់ធំធំតិចមកបើមិនយើងហັນវាតូចពេក ពេលក្រត់ភុយវាអាចពេលយើងកោវានឹងចបល់វានឹងវាអាចរលួយចារលួយវល់ពេញនឹងអញ្ចឹងទៅវាឆាប់បែកអញ្ចឹងយើងហាន់ក្រត់ហៀងធំធំតិចមកហើយបន្ទាប់មកឃើញថាស្ទើទឹកណានាងខ្ញុំថែមទឹក1លីត្របន្ថែមទៀតនាងខ្ញុំដាំទឹក បងប្អូនទឹកនាងខ្ញុំដាក់ចូលអញ្ចឹងទៅយើងមិនបាច់រង់ចាំយូរគ្រាន់តែចាក់ចូលភ្លេមទឹកពុះភ្លេមតែម្ដងហើយចន្លោះពេលហ្នឹងអឺនាងខ្ញុំបានបន្ថែមជាមួយនឹងទឹកដោះគោកាប់4ស្លាបព្រាបាយចូលហ្នឹងអញ្ចឹងសម្រាប់ខូកូចង់ឲ្យរសជាតិមុតឆ្ងាញ់បងប្អូនចាកបូននាងខ្ញុំគឺនាងខ្ញុំដាក់កាពីឲ្យនឹងទឹកដោះគោកាប់អញ្ចឹងពីមុខហ្នឹងអឺត្រូវទៅមានតែម្ដងបើបងប្អូនអត់ដាក់ទេខូកូរបស់យើងស្លជញ្មកវារៀងភ្លាវចាហើយមួយទៀតពេលបងប្អូនអឺដាក់គ្រឿងឲ រោងរំងាស់រហូតតតែសាច់គោផុយល្អតែបិសិនជាពេលបងប្អូនឃើញថាសាច់គោជិតផុយហើយហើយ ទឹកខកគវានៅរាវខ្លាំងអញ្ចឹងអ្នកទាំងអស់គ្នាបើកគម្របចារំងាស់រហូតតរតែឲ្យវាខាប់មកវិញឲ្យរឹងទឹកណាចាកំបិតគម្របឲ្យសោះហើយបន្តមកបងប្អូនភ្លូកមើលថែមថយគ្រឿងតាមចំណូលចិត្តណានៅពេលសាច់ផុយល្អហើយហើយយើងភ្លូកថារសជាតិល្មមឆ្ងាញ់ហើយចាំយើងដាក់ផាត់ចូលចុងក្រោយគេដោយសារផាត់នេះឆ្អិនស្រាប់ហើយចាគ្រាន់តែយើងដាក់ចូលក្នុងទឹកពុះហ្នឹងគឺរួចរាល់ជាការស្ងាច់ហើយផាត់នេះនឹងខ្ញុំធ្វើខ្លួនឯងឯងបងប្អូនចាយកចេញទៅទូកោដាក់ចូលក្នុងទឹក ខខគោក្តៅក្តៅទៅគឺវាលីតកកអស់ហើយកបូននេះបងប្អូនអាចធ្វើលក់បានណាកំភ្លេចបន្ទែមជាមួយនឹងគ្រឿងផ្សំពីរមុខសំខាន់ចាទឹកដោះគោខាប់ហើយនឹងកពីខខគោដែលយើងធ្វើចាញ់មកទៅនេថារសជាតិមុតឆ្ងាញ់មែនទែនហើយយើងដឹងហើយថាខខគោនេះបងប្អូនអាចញ៉ាំជាប្រភេទអាហារសម្រ៉ុនក៏បានញ៉ាំជាមួយនំបញ្ចុកឬក៏យើងញ៉ាំជំនួសបាយបងប្អូនស្រស់មីស្រស់កាធាវលីយបន្លែបានច្រើនចាមានម្អមគឺកាន់តែឆ្ងាញ់លីយម្អមលីយចាជីនិងប layer ខ្ទឹមបរាំងហាន់វិស្ដាងស្ដាងស្ដាយបដោះហើយយើងចំបាច់គ្រួចឆ្មាចូលបន្ថែមទៀតមកចាដាក់បន្លែកាន់ទៅច្រើនណាស់ញ៉ាំបានកាន់តែច្រើនអត់ងាយធ្លន់ទេអញ្ចឹងកុំភ្លេចសាដបងធ្វើទៅទូទានទាំងអស់គ្នាហើយសូមជួយចែក like វីដេអូនេះជួយបន្តឲ្យបានច្រើនច្រើនផងចាអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយទៀតណាចាអរគុណសូមជម្រាបលា